នៅព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2016នៅសាលប្រជុំទីស្តីការក្រសួងធនធានទឹកនិងអូតូនីយមឯកឧត្តមលឹមគិនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនីយមបានដឹកនាំកិច្ចប្រជុំការងារដើម្បីពិនិត្យនិងវិដំឡៃសភាពការនិងការងារដែលបានអនុវត្តនាពេលកន្លងមកលើកទីដៅនិងផែនការអនុវត្តបន្តនាពេលខាងមុខឯកឧត្តមលឹមគិនហៅបានថ្លែងទៅលើការប្រកាសសំខាន់ទៅលើការវិវត្តអំពីស្ថានភាពនិងសភាពការផ្ទៃក្នុងប្រទេសដែលជំរុញឲ្យថ្ន
ដាក់ បញ្ហា នេះ ជា សំខាន់ បន្ថែម ទៀត ឯកឧត្តម លឹមគៀន ហាវ ក៏ បាន ផ្ដាំ ផ្ញើ ដល់ ថ្នាក់ ដឹកនាំ និង មន្ត្រី ទទួល បន្ទុក ការ ងារ តាម ផ្នែក នីមួយ នីមួយ ត្រូវ ជំរុញ បញ្ចប់ ការ ងារ ធំ ធំ មួយ ចំនួន ដូច ជា ការ រៀប ចំ ទៀង ផ្ទាត់ បញ្ជី សារ ពើ ភ័ណ្ឌ ប្រព័ន្ធ ធារាសាស្ត្រ សាស្ត្រ ការរៀបចំ ផែន ទី ចំនួន និង ការ សិក្សា បន្ត ក្តាប់ សក្តានុ ពល ទឹក ដើម្បី យើង នឹង ឈាន ទៅ ធ្វើ បទ បង្ហាញ មួយ រវាង ខេត្ត ទាំង 25 ដល់ ថ្នាក់ ដឹកនាំ នាពេល ខាង មុខ ពាក់ព័ន្ធនឹងការងារដែលបានអនុវត្តនាពេលកន្លងមក ឯកឧត្តម លឹមគៀនហាវ បានលើកឡើងថា ក្រសួង បានធ្វើការឆ្លើយតបបាន ត្រឹមត្រូវ និង ទាន់ពេលវេលា ទៅនឹង យុទ្ធសាស្ត្រ ដែលបានដាក់ចេញ កាលពីដើមរដូវវស្សា ឆ្នាំ 2016 ក្នុងនោះមាន 1. បង្វែរនៅចំនួនដែលអាចបង្ក នៅមហន្តរាយ ធ្ងន់ធ្ងរ ដល់ផលប្រយោជន៍ប្រជាជន និងសង្គមជាតិ ពិសេសទប់ស្កាត់យ៉ាងល្អប្រសើរ មិនឲ្យចំនួនប្រេកថ្នោត បង្កមហន្តរាយ ធ្ងន់ធ្ងរ ដល់រាជធានីភ្នំពេញ 2. ឆក់ឱកាសទាញយកនៅបរិមាណទឹកភ្លៀងដែលបង្កឡើងដោយធម្មជាតិរួមមាន ចំនួនតាមទន្លេស្ទឹងនិងចំនួនទឹកភ្លៀងយកមករក្សាទុកប្រើប្រាស់ មកដល់ពេលនេះយើងបានប្រមូលទុក មិនត្រឹមតែអាចធានាបានសម្រាប់បម្រើដល់រដូវវស្សាប៉ុណ្ណោះទេ គឺអាចធានាបានទាំងស្រុងទៅនឹងផែនការផលិតស្រូវប្រាំងនាពេលខាងមុខ 3. បណ្ដាហេដ្ឋារចនាសម្ព័ន្ធដែលបានប៉ះពាល់ដោយសារជំនន់នាពេលកន្លងមក ត្រូវបានជួសជុលឡើងវិញរួចរាល់ជាស្ថាពរ 4. បានអន្តរាគមន៍ទាន់ពេលវេលាដល់ដំណាំស្រូវវស្សា ដែលប្រឈមនឹងកង្វះខាតទឹកនាពេលកន្លងមក ឯកឧត្តមលឹមគៀនហាវក៏បានបញ្ជាក់អំពីអាកាសធាតុក្នុងឆ្នាំ 2016 កន្លងមកនេះ អាកាសធាតុវិលមករកភាពប្រក្តីឡើងវិញ បើប្រៀបធៀបនឹងមធ្យមភាគច្រើនឆ្នាំកន្លងមក ភ្លៀងដើមឆ្នាំគឺបានល្អ បន្ទាប់មកខ្សោយនៅពេលកណ្ដាលឆ្នាំ ហើយមកភ្លៀងខ្លាំងនៅចុងឆ្នាំគឺចុងរដូវវស្សានេះ ជាធម្មជាតិគឺត្រូវ